បាទសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតដែលចូលទស្សនាវីដេអូខ្ញុំបាទទាំងអស់គ្នាទីមេត្រីនេះគឺទិដ្ឋភាពនៅខាងព្រៃសឿបាទឃុំសឿស្រុកអង្គលបរិខេត្តទីមចៃគឺថ្ងៃទី3ខែបាទខែតុលាឆ្នាំ2024អញ្ចឹងថ្ងៃនេះគឺថ្ងៃផុតថ្ងៃប្រជុំបិណ្ឌហើយមិនមែនថាមនុស្សច្រើនបងប្អូនមនុស្សច្រើនមែនទែនហើយក្មេងៗមកលេងទឹកហ្នឹងបងប្អូនបាទសូមជម្រាបមនុស្សច្រើនមែនទែនគឺខ្ញុំអត់បានមកទេបងប្អូនបាទគឺដោយសារខ្ញុំជាប់រវល់ថតនៅខាងលើនៅខាងវត្តអូបសាទបងប្អូនឃើញនេះសម្រាមអីហោហែបញ្ញាបងប្អូននេះសុទ្ធតែសម្រាមគឺបងប្អូនយើងមកហូបលេងអីគឺចោលបញ្ញាមកស្ពីសពេញពេញណាបាទគឺអត់មានអីលេងច្រើនបងប្អូនតែបងប្អូនយើងគាត់មកលេងច្រើនមែនទេមកនេះមកសុទ្ធតែសម្រាមបងប្អូនមកនៅក្រុមដំពោពេលពីម៉ូតូមកនេះមកជាមួយក្មេងៗពីរនាក់ផងបាទអញ្ចឹងមើលបងប្អូនឃើញសុទ្ធតែសម្រាមបងប្អូនយើងហូបស្ពីសច្រើនគាត់ចោលស្ពីសពេញហ្នឹងហើយបងប្អូនហើយគាត់ជាតំបន់ទេសចរមួយដែរបាទកន្លែងលេងកលេងទឹកហ្នឹងបងប្អូនហើយចឹងអានេះគឺទឹកសរច្រើនហើយថ្លាទឹកថ្លាមែនទែនបាទម្សិលមិញគឺមានបងប្អូនយើងមកលេងច្រើនបាទហើយនេះទឹកថ្លាបាទទឹកថ្លាហើយមើលបងប្អូនឃើញដែកបាទដែកឆ្ងុយឆ្ងុយច្រើនហ្នឹងបងប្អូនបងប្អូននឹងចេះងួយអត់អីដែរបាទឥឡូវចង់ដល់ទៅមើលខាងលើសិនមានរោត្រីដែរបាទមើលដែកអូឡើយគេមើលលេងសោះបងប្អូនមើលសរសារាមបាទសោះមិញគេមកលេងនឹងសោះតែម្ដងនេះសរសារាមអត់មានឲ្យប្រមូលចោលទេបងប្អូននេះមើលសរសារាមពេញហ្នឹងហើយបាទនៅព្រៃសឿឃុំសឿទី3បងប្អូនអូលាត្រៃតាបាទទឹកស្រោបងប្អូនស្រោអាស្រោនឹងណានៃទេបងប្អូនឈប់មានអីក្មេងៗមកលេងទឹកតើមើលខាងលើសិនតើមិនក៏ដែរឆាប់មកអីហ៎ដល់ព្រៀងឡើងណែអត់ព្រៀងបាទបងនេះអត់ព្រៀងតើមកស្អីនេះមករត់ត្រៃអាដៃស្រែនោះឯកើតអូមកទឹកសិនខ្លាំងដល់មកដល់លើកលែងស្រែអត់ព្រៀងផងមិញសមិញមកដែរមកសមិញឮច្រើនហ្នឹងហើយឃើញគេឡាយហ្នឹងហើយមានស្អីត្រូវខ្លេឆ្ងល់ហើយមិនត្រូវលេងច្រើនបាទមានឡាយឃើញមកខ្ញុំខ្ញុំរវល់ថតអត់ដែរសមិញថតវត្តឬក៏ចេញទៅថតនៅទៅដល់កែប្រែយកនំយកទៅដល់កែប្រែក៏បានមកដល់ជួយជួយមានជាលឺនេះអឺលោតដែរអត់ផ្លាច់ចង់ខែពីមកគេមកដៃឆ្កួយឆ្កួយម៉ាទៅស្មាតមករោត្រៃតើគេឈុំឲ្យមកគេមិនដូនស្រែកាប់ពងនោះអូបានសត្វក្រាច់ទៅបានសត្វចាប់ត្រោកដែរបាត់បាត់ហើយបាត់ទឹកលើស្រោហើយហ្នឹងនៅបវលបាទហ្នឹងបាត់ស្ទឹងមួយមិញហ្នឹងឯងបងស្កែពងមកជួនមកបងស្កែជួនបវលបវលហ្នឹងឯងគេថា
បឹងស្កែវាថាមិនបឹងស្កែគឺមកទឹកលើមកបឹងស្កែឡើងមកពីណាវិញអេមកពីលើមកពីខាងខ្ញុំទៅថ្ងៃមុនខ្ញុំទៅខាងស្អីគេអូសដានមានទឹកហ្នឹងថ្ងៃខ្ញុំទៅពីណាទៅអូសដានតើមានទឹកគេទឹកជន់ទឹកភ្លៀងទេអាបឹងស្កែនោះចេញមកពីពេល5ដើមបាទហ្នឹងចេញមកអូសដានហ៎ចេញណាមកបាទតើមានទឹកទេសុំមិនព្រួយឆ្នាំសុំកកអញអូទឹកហូរចេញពីណាវិញតើនេះអពុននៅខាងលើជឿមកពេលទឹកស្រោមម្ដងអូនេះខាងលើពេលទឹកស្រោមអពុនគេបិទសំណងហើយទឹកខាងលើអត់មានខ្ញុំឃើញគេផ្សាយតាម Facebook គឺទឹកខាងលើអត់មានទេឆ្នាំនេះទឹកដូចរៀងពិបាកទឹកអពុនបាទនេះទឹកស្រោមតែនអត់មានទឹកទេបងប្អូនទឹកស្ងួតស្រកមកច្រើនមែនទែនហើយទឹកខ្លាល្អនេះល្អចេញពីទីនេះបងប្អូនអានេះលូចេញទៅខាងក្រៅវិញចេញទៅផ្នែកខាងកម្លាំងជ្រៃតែថ្ងៃនេះហូរចេញមកវិញអូក្តោឲ្យទឹមសើមស្ងួតស្ងួតបាទនៅខាងស្ពានឈើបងប្អូនបងប្អូនចេះឆ្ងល់មកគេមិនធ្វើអាស្ពានឲ្យវាទៅខាងឲ្យវាមុំឲ្យអញ្ចឹងខ្ញុំក៏មិនដឹងដែរបងប្អូនថាមូលហេតុដែរគេធ្វើឲ្យកុំឲ្យអត់ធ្វើឲ្យមុំអីអញ្ចឹងខ្ញុំមិនដឹងថាមូលហេតុអីដែរបាទចឹងហើយថ្ងៃទី3ខែបងខែបាទតុលាឆ្នាំ2024ហើយទឹកនេះទឹកថ្លាល្អមែនទេថ្ងៃនេះថ្លាហើយក្មេងៗប្រហែលអ្នកមកមួយទឹកលោតវាអត់ខ្លាចក្មេងៗសើចចាស់ហាទឹកវាមកមួយហ្នឹងតែយើងក៏មិនទុកចិត្តដែរបងប្អូនថាទឹកលងមិនលងអីចឹងថាក្មេងគឺអ្នកខ្លះហាទឹកក៏លងដែរអ្នកចាស់ទឹកហើយមើលអត់មានទឹកស្រកច្រើនអាយឡើងទៅមើលខាងលើទៀតនេះបងប្អូនមើលហើយពេលទឹកស្រកនេះពេលទឹកស្រកតែពេលទឹកឡើងគួយខ្លាចបាទទឹកស្រកអត់អីទេគឺមកស្អាតមើលតោตมจ้อยดิเออเรียกเกยตอ
ចាទឹកដែរតោះហ្នឹងអាចោះឲ្យទឹកធ្វើម៉េចមួយដែរចោះមួយដែរអាអត់ទេហៅទឹកមួយមួយចេះរយហ៎ទឹកគេអត់ឲ្យម៉េចទេមានអីវាស្លេកលីអូមចេះខ្មាស់គេចេះអីវាអាពីនេះមានតំបន់ណាស្គាល់ដែរពុទ្ធសាហើយបងមកអានេះមកដល់ហើយណាអានេះមកដល់ហើយណាអានេះមកដល់ហើយណាគូញ៉ាំឡៅនោះគូនេះក៏បានដែរនោះគូក្រៃនោះក៏បានដែរនោះតើអើយអកូនខ្មៃបងមកលេងទឹកទីគេនោះបលហងនោះគូញ៉ាំមកក្រៃក៏បាននោះក្រៃនោះក្រៃអ្ហ៎នោះមកជាមួយមកពីអូបសានដែរគូញ៉ាំណាក្រៃក៏គូទឹកអត់គូទឹកអត់អេតើអើយទេគូញ៉ាំនេះក៏បានអូននេះបាទគូញ៉ាំនេះក៏បានគូទៅនេះគឺលើនេះហើយញ៉ាំទៀតទេតេចោលទៅអស់ចោលនេះខ្លះទៀតណាខ្លះទៀតមនុស្សបបលហុងនេះអ្នកនៅនេះម្ដងមកតែបានហូបផងពេល5ចុយ5ពេលអឺហោចាំ1500ឲ្យថោកមកតោះបងហងហើយ2500ហ្នឹងណាអូនតោះណាតោះឈោអីទៅហ្នឹងឈោដីលេខឈោហ្នឹងដាក់ខ្នោសនោះសង្កេតអាតោះណាលក់មើលចាប់ទៀកជើងចូលឈោបងហងណាស់ទៅចូលខ្ញុំធំទៅខ្ញុំសើអីទៅហាមិនដែលធ្លាមើលអានោះមិនធ្លាទេបងហងណែដល់ណែមិនដែលហូបផងខ្ញុំក៏មិនដែរតែ4ព្រាមបាទមេថោដែរអត់តន្តិចមានលើកណាសាំច្រើនទេបងខ្ញុំប៉ុណ្ណា5000ថ្លៃហ៎សាំទៅ15បាទអូខេនំ125លុយនេះ5បាទចុះថ្លៃក្តាប់មកយ៉ាងណៃទៅលក់យូរយ៉ាងណៃខ្ញុំលើចាប់ដល់មកនេះពីណាមែនអស់មែនណាស្អាតខាងពីអ្នកលៀងជើងមិនទេហ្នឹងមកយើងលក់បលហងអត់ហ្នឹងហើយខ្ញុំលើអត់ថាថាធ្លាក់ព្រិចអត់ទេទុយអត់ទុយទឹកដែរទុយទឹកអីទេគឺស្អាតមកទៅបាទវាមកស្អាតស្អាតខ្ញុំចាប់ដើមមកលេងទៀតស្មានហើយបាទ
ែចេះទំនងขาดมาโอ้สักช่องโอ้ฮัลโหลเฟ้ไปฮัลโหลបងប្អូនខ្ញុំអូទឹកហូរមកពីលើមើលឡើងទឹកហូរពីលើបងប្អូនអីឡើងទឹកហូរមកពីខាងលើអូទឹកមកពីខាងនោះវិញអូមកទឹកហូរនោះឡើងដាក់ត្រីបងប្អូនមកទឹកហូរពីខាងលើនោះវិញបងប្អូនឡើងដាក់ត្រីទៅហោពីខាងនេះខាងបលាំងជ្រៃតាជាតម្លៃម៉ូតូបកគោហូមបាយហាអូខេដាក់ហៅដល់នោះទៅហើយទៅហើយទៅហើយដាក់ត្រែមកតោហើយនោះតោហើយតោហើយអត់ក្រោមហើយយំតោសិនបាទឥឡូវគឺម៉ោងរសៀលបងប្អូនគឺម៉ោងនេះហើយម៉ោង 4:10 នាទីឯនៅពេលនេះអញ្ចឹងក៏មានបងប្អូនក្មេងៗស្ទៀបក្មេងៗស្ទៀបបងប្អូនគឺមកលេងចាប់ដើមមកលេងទឹកចាប់ដើមមកលេងទឹកហើយអញ្ចឹងក៏ខ្ញុំអត់បានថតឲ្យបងប្អូនមើលទេក្មេងស្ទៀបពេកបាទនោះខាងនោះបងប្អូនទៅហ្វុងហ្វុងមក 4:05 បន្ទោហ្វុងងូទឹកបាទឥឡូវដល់ហើយម៉ូតូហើយហើយទស្សនាទៅទៀតតាមដល់ផ្លូវទាំងអស់គ្នាបងប្អូនពីកន្លែងទៅទៅខាងបាទអានេះខ្ញុំបានទៅបងគឺទស្សនាតាមដងផ្លូវខ្ញុំថតរ៉ែទៅពីព្រៃសឿដែលថាមានបងប្អូនជួយប្រមូលផលជាហោហាយចាប់ដើមប្រមូលផលវិញបងប្អូនបាទទស្សនាទាំងអស់គ្នាបាទហើយទេសភាពមើល
ៀងមកទៀតមកឆាវឡងចាប់ប្រយចាប់ឯងបន្ទោយើងព្រៃហ៎មិនសាច់មិនអត់សើមទេនេះបោកនេះអីណាបោកមិនការពារទៅបោកមិនការពារភ្លៀងមកពងច្រងទៀតហើយចុះបាត់រួចគេច្រងទៀតThank you.
្រោះទឹកហូរមកវិញHome, man.